ស្រីបងថ្ងៃនេះថ្ងៃទី15ខែមេសាបងនេះនេះភ្លៀង2ថ្ងៃជាប់គ្នាបាទក្នុងរដូវចូលឆ្នាំថ្មីយើងនេះបាទហ្នឹងហើយរដូវចូលឆ្នាំថ្មីឆ្នាំ2025យើងនេះភ្លៀងជារៀងរាល់យប់បាទហ្នឹងហើយដល់ថ្ងៃនេះហ្នឹងហើយមើលលម៉ើរបស់ខ្ញុំចងហើយហ្នឹងហើយចងដាក់ថងរួចរាល់ហើយបាទយើងអត់មានចង់កគូតទេបាទដើម្បីឲ្យមានបរិយាកាសវាល្អបាទហ្នឹងហើយកុំឲ្យចង់កគូតល្អជាងបាទហើយដោយសារយើងមានស្បែកនឹងអីហ្នឹងខ្យល់ភ្លៀងយ៉ាងណាយ៉ាងណីក៏វាមិនអាចឲ្យខូចថងយើងដែរបាទបងប្អូនហ្នឹងមិនឲ្យខូចថងយើងដែរថងច្រត់ដែរបើសិនយើងមានស្បែកក្រៅអញ្ចឹងហើយយើងจะហោះគូតវាបាទจะហោះគូតវាដើម្បីអុកស៊ីសែនឌីស្ត្រូសែនអីវាចូលគ្រប់គ្រាន់កណ្ដៅអីចូលគ្រប់គ្រាន់ចោលអីចូលគ្រប់គ្រាន់វាអត់មានជ្រុះតទៅទៀតបាទហ្នឹងហើយភេច្រើនក្តាប់តិចតួចតែយើងទឹកក្តាប់មកបើមានភ្លៀងអីចឹងវាជ្រុះបាទហ្នឹងហើយបើការអាសូតទៅខ្ពស់វានាំឲ្យជ្រុះបងប្អូននឹងក្តៅខ្លាំងក៏វាជ្រុះដែរក្តាប់ណាបងប្អូនដូច្នេះយើងប៉ុណ្ណេះហើយលេជ្រុះឲ្យខ្ញុំបាទជ្រុះមួយបាទហ្នឹងហើយអាណាប្រកាត់មិនជាប់អីជួនកាលវាជ្រុះដែរបងប្អូនមើលអានេះថងនេះទឹកប្រកាត់ចាប់ដើមធំបន្តបងប្អូនហ្នឹងហើយនៅក្នុងដើមនេះវាហើយជោគដល់ស្ពោជាងបាទនៅមុខទេយើងដាក់លូទូចមួយទេហ្នឹងហើយបងប្អូនបាទដូច្នេះបងប្អូនស្វែងយល់ទាក់ទងលម៉ើហ្នឹងបាទលម៉ើដាំលម៉ើបានផ្លែបានហូបវាត្រូវហើយលម៉ើធ្វើដូចជាសាសហ្នឹងហើយបាទហ្នឹងឯងនេះបងប្អូនមើលគេដាក់អញ្ចឹងបាទស្រោបស្បៃមានថងមានអីហ្នឹងដើម្បីកហកគូតវាកុំឲ្យវាហើយមានបញ្ហាតទៅមុខទៀតខ្ញុំមានពិសោធន៍ច្រើនឆ្នាំហើយដោយសារអញ្ចឹងខ្ញុំឆ្នាំនេះខ្ញុំដាក់ស្បៃឆ្នាំទៅមុនខ្ញុំដាក់ចង់គូតទៅដើមខ្លះវាអាចវាមានបញ្ហានៅលើលម៉ើផ្លែលម៉ើយើងអញ្ចឹងណាហ្នឹងហើយដូច្នេះឆ្នាំនេះយើងអត់ចងទេគូតវាបាទហ្នឹងអ្នកខ្លះចងគូតហើយថងខាងក្រោមវាអត់ល្អទេទី1ហើយខ្យល់អាកាសសារធាតុផ្សេងអត់បានចូលគ្រប់គ្រាន់បាទទី2មានរលួយផ្លែជ្រុះផ្លែអីរលួយតអាផ្លែផ្សេងហ្នឹងហ្នឹងជាបញ្ហាដែរបាទហ្នឹងហើយនៅលើកនេះយើងត្រូវតែចងស្បែកវាហើយពេលខ្យល់ពេលអីមកថងយើងវាអត់លះអត់ដាច់ទេបាទហ្នឹងហើយបាទដូច្នេះយើងត្រូវតែអនុវត្តតាមហ្នឹងបងប្អូនបាទហ្នឹងហើយយើងត្រូវតែធ្វើតាមដានវាបាទហ្នឹងហើយនេះលម៉ើរបស់ខ្ញុំបាទអរគុណ